ចង់ធ្វើផ្ទះជាកម្មប៉ុន្តែបារម្ភខ្លាចរកអ្នកជំនាញមិនបាន ចង់ធ្វើផ្ទះជាកម្មប៉ុន្តែបារម្ភខ្លាចរកអ្នកជំនាញបានហើយប៉ះចំអ្នកជំនាញដែលអត់មានជំនាញឬក៏បច្ចេកទេសពិតប្រាកដមកទីនេះបងប្អូនមកជួបជាមួយនឹងក្រុមការងារបច្ចេកទេសកុងប៉ុណ្ណេះពួកយើងមិនមែនមានត្រឹមតែជំនាញតាក់ទងជាមួយនឹងការសាងសង់ទេប៉ុន្តែយើងមានទាំងជំនាញការមើលថែទាំយើងមានទាំងជំនាញការកែផ្ទះជូនដល់បងប្អូនទៀតផង សូម្បីតែផ្ទះដែលបងប្អូនដែលបានធ្វើរួចទៅហើយហើយបរាជ័យក៏ក្រុមការងារបច្ចេកទេសកុងប៉ុណ្ណេះអាចជួយធ្វើបានដែរហើយទៀតសោតគឺយើងបានកែជាច្រើនផ្ទះដូចជាផ្ទះនៅខាងកំពង់ធំផ្ទះនៅខាងតកែវផ្ទះនៅខាងសៀមរាបផ្ទះនៅខាងបាត់ដំបងដែលបងប្អូនបានធ្វើកន្លងមកហើយបរាជ័យនោះគាត់បានតាក់ទងមកក្រុមការងារបច្ចេកទេសកុងប៉ុណ្ណេះក៏ក្រុមការងារអាចជួយកែបន្ទាប់ពីកែរួចផ្ទះទាំងអស់នោះសុទ្ធតែមានទិន្នផលល្អហើយកើនឡើងប្រៀបបានដូចជាផ្ទះថ្មី ធ្វើដោយកងបណ្ឌិតដែរអញ្ចឹងបច្ចេកទេសទាំងអស់នេះមិនមែនអ្នកណាសុទ្ធតែអាចធ្វើបានទេបងប្អូនអញ្ចឹងវាត្រូវការអ្នកជំនាញអ្នកបច្ចេកទេសដែលមានជំនាញច្បាស់លាស់ហើយធ្វើអ្វីដែលក្រុមការងារបានផ្ដល់ឲ្យនោះគឺទំនុកចិត្តជូនដល់បងប្អូនទាំងអស់គ្នាមិនត្រឹមតែបច្ចេកទេសមិនត្រឹមតែជំនាញប៉ុន្តែអ្វីដែលបន្ថែមលើសពីនឹងទៀតគឺគុណភាពគុណភាពនេះគឺសំខាន់ណាស់មិនថាគុណភាពសំណង់មិនថាគុណភាពសម្ភារៈគ្រឿងបំពាក់ឬមួយក៏គុណភាពសម្រាប់ការមើលថែទាំក៏ដូចជា output មានន័យថាទិន្នផលចុងក្រោយទិន្នផលចុងក្រោយនោះគឺសំបុកសំបុកគឺសំខាន់មែនតើមានន័យថាបងប្អូនធ្វើផ្ទះបានបងប្អូនធ្វើឲ្យចេញជាសំបុកបានហើយប៉ុន្តែបងប្អូនត្រូវចេះមួយទៀតធ្វើយ៉ាងណាឲ្យបានសំបុកមួយដែលមានគុណភាពល្អសំបុកមួយដែលមានគុណភាពល្អគឺទាមទារគិតតាំងពីការ design ផ្ទះឡើងមានន័យថាការ design មួយគឺត្រូវគិតពីខ្យល់គិតពីអុកស៊ីហ្សែនណាគិតពីពន្លឺមួយដែលបានត្រឹមត្រូវគិតពីសំណើមមួយឲ្យបានត្រឹមត្រូវទាំងអស់នោះហើយបន្តមកទៀតយើងត្រូវ control វាដោយរបៀបណាមានយើងត្រូវគ្រប់គ្រងវាក្នុងបរិមាណបែបណាក្នុងរដូវនេះយើងត្រូវធ្វើបែបណាក្នុងរដូវនេះយើងត្រូវធ្វើបែបណាទាំងអស់នេះគឺក្រុមការងារបច្ចេកទេសទេសកម្មកុងម្នេះគឺផ្ដល់ជូនបងប្អូនទាំងអស់គ្នាដោយឥតមានសំចៃឬក៏អត់មានលាក់លៀមអីទាំងអស់តែម្ដងចឹងសម្រាប់បងប្អូនដែលមានបំណងចង់ធ្វើផ្ទះជាកម្មហើយត្រូវការការប្រឹក្សាត្រូវការការចុះទៅមើលទីតាំងត្រូវការការពិភាក្សាផ្ដល់យោបល់អីផ្សេងផ្សេងគួរធ្វើទំហំប៉ុណ្ណាទីតាំងបែបនេះធ្វើបែបណាបងប្អូនអាចប្រឹក្សាជាមួយខ្ញុំបាទបាទហើយខ្ញុំបាទនឹងផ្ដល់ជូននៅលម្អិតព័ត៌មានទាំងអស់នេះជូនដល់បងប្អូនគ្រប់គ្រប់គ្នាបាទអរគុណជម្រាប។